ជាទីស្រឡាញ់ថ្ងៃនេះយើងចូលនៅក្នុងរដូវធម្មតាដ៏ពិតប្រាកដទ្វីនៅថ្ងៃអាទិត្យនឹងជាពេលវេលាមួយដើម្បីឲ្យយើងបន្តអធិដ្ឋានទូលំវព្រះជាម្ចាស់សម្រាប់ជីវិតរបស់យើងសម្រាប់ប្រទេសយើងសម្រាប់ព្រះសាគុំយើងអាទិត្យមុននៅពេលខ្ញុំបានទេសនាខ្ញុំបានថែមបេសសជាមូលដ្ឋានគ្រឹះសម្រាប់ជីវិតរបស់យើងជាគ្រីស្ទបរិស័ទហើយខ្ញុំបាននិយាយថាសសរទី1គឺជំនឿទី2គឺសេចក្តីសង្ឃឹមនិងទី3ជាសេចក្តីស្រឡាញ់ដូច្នេះសម្រាប់3អាទិត្យកាន់មុខនេះខ្ញុំសូមចូលយ៉ាងជ្រាលបន្តិចអំពីទាំង3សសរនេះដើម្បីឲ្យជីវិតរបស់យើងដូចជាចូលយ៉ាងជ្រាលនៅក្នុងមូលដ្ឋានគ្រឹះនៃជំនឿទោះបីយើងភ្ជាប់នៅ COVID-19 ទោះបីយើងឆ្ងាយពីព្រះវិហារដោយសារយើងចូលមិនបានប៉ុន្តែតាមពិតយើងចិត្តជាមួយព្រះជាម្ចាស់ដដែលថ្ងៃនេះយើងបាននិយាយអំពីជំនឿតាមពិតជំនឿជាគុណធម៌ដែលមកពីព្រះជាម្ចាស់ដោយសារជំនឿយើងផ្ញើជីវិតទាំងស្រុងទៅលើព្រះអង្គជួយលើព្រះបន្ទូលរបស់ព្រះអង្គនិងសេចក្តីដែលព្រះអង្គបានសម្ដែងឲ្យយើងដឹងហើយដែលព្រះសាគុំដ៏វិសុទ្ធស្នើសុំឲ្យយើងជឿជំនឿរបស់យើងជាអំណោយជាពិសេសដែលយើងទទួលពីព្រះជាម្ចាស់នៅថ្ងៃនេះយើងស្ដាប់នៅក្នុងគម្ពីរដំណឹងល្អដែលបងប្អូនបានចាប់អារម្មណ៍ប៉ុន្តែពេលសាប់ព្រុសហើយទោះបីអ្នកសាប់ព្រុសកំពុងដេកលោកក្តីគាត់ក្រោកឈរក្តីយប់ក្តីថ្ងៃក្តីក្តៅក្តីភ្លៀងក្តីប៉ុន្តែគ្រប់ពូជនៅតែមានពន្លកដោះឡើងដោយគាត់ពុំបានដឹងថាមកពីណាតាមពិតជំនឿជាអ្វីដែលព្រះជាម្ចាស់បានសាប់ព្រុសនៅក្នុងដួងចិត្តរបស់យើងនិងជំនឿនេះដែលចូលនៅក្នុងដួងចិត្តរបស់យើងចាប់ផ្ដើមដោះឡើងហើយយើងអត់ដឹងដោយសារជាអំណោយជាងដែលយើងទទួលពីព្រះជាម្ចាស់ជាអំណោយជាងដែលយើងទទួលពីព្រះអង្គជំនឿមិនមែនយើងទទួលពីគ្រីស្ទបរិស័ទណាម្នាក់មិនមែនយើងទទួលពីមិត្តសម្លាញ់របស់យើងមិនមែនយើងទទួលពីឪពុកម្ដាយធម៌មិនមែនយើងទទួលពីបូជីចាជំនឿជាអំណោយជាងដែលយើងទទួលពីព្រះជាម្ចាស់ព្រះជាម្ចាស់បានសាប់ព្រុសនៅក្នុងដួងចិត្តរបស់យើងប៉ុន្តែក្រោយមកជំនឿនេះចាប់ផ្ដើមដោះឡើងយប់ក្តីថ្ងៃក្តីភ្លៀងក្តីក្តៅក្តីជំនឿវាកំពុងដោះឡើងដោយរាជានុភាពនៃព្រះជាម្ចាស់ផ្ទាល់ប៉ុន្តែជំនឿនេះឲ្យដោះឡើងរហូតដល់មានស្រៅដ៏ស្អាតជាមួយទៅជា100លុះតែដៃរបស់យើងដួងចិត្តរបស់យើងជាដៃដែលស្វាគមន៍ជំនឿនេះជាដៃដែលថែរក្សាជំនឿនេះយើងដឹងហើយខ្ញុំបានសាប់ព្រុសនៅមុខវិហារអាទិត្យមុននិងមានកសិករមួយចំនួនគេសើចខ្ញុំគេថាធ្វើយ៉ាងម៉េចដើម្បីឲ្យពូជដុះឡើងនៅលើថ្មបាទឥឡូវវាចាប់ផ្ដើមដុះឡើងដោយសារយើងមានដីប្រហែល5 សង់ទីម៉ែត្រប៉ុន្តែចាំមើលពេលចាប់ផ្ដើមចាក់គ្រឹះតែវាទៅដល់ថ្មបានឬអត់ឬវាងាប់ដួងចិត្តរបស់យើងក៏ដូចគ្នាដែរបើសិនបើយើងមានដីតិចតួចវាចាប់ផ្ដើមដុះឡើងដែរដោយសារព្រះជាម្ចាស់ប្រទានឲ្យប៉ុន្តែបើសិនបើយើងមិនកែដួងចិត្តរបស់យើងដីរបស់យើងមិនអាចចាក់គ្រឹះយ៉ាងជ្រៅនឹងប្រហែលស្រពន់នឹងងាប់មិនអាចណែនាំឲ្យយើងមានផ្លែមួយទៅជា100ទេប៉ុន្តែចំណុចទី1សម្រាប់យើងឲ្យយើងយល់ថាជំនឿជាអំណោយជាងដែលយើងទទួលពីព្រះជាម្ចាស់ជាអំណោយជាងយ៉ាងពិសេសដែលណែនាំឲ្យយើងផ្ញើជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់នៅពេលយើងធ្វើជំហានទី2យើងចាប់ផ្ដើមហើយពេលយើងទទួលពីជីជួរមួយទឹកពិតមែននៅពេលនោះយើងជាគ្រីស្ទបរិស័ទដ៏ពេញលក្ខណៈដែលផ្ញើជីវិតទាំងស្រុងទៅលើព្រះជាម្ចាស់ជំនឿនេះទី2ណែនាំឲ្យយើងប្រព្រឹត្តអំពើផ្សេងដោយចិត្តស្រឡាញ់និងជំរុញយើងឲ្យយើងតែប្រកាសនិងបដូរសក្ខីភាពអំពីជំនឿនេះជំនឿជាអំណោយជាងដែលយើងបានទទួលប៉ុន្តែជាអំណោយជាមួយយ៉ាងពិសេសដែលយើងមិនអាចទុកសម្រាប់យើងជាអំណោយមួយដែលយើងត្រូវតែប្រកាសចែកក្រុមឡែកជាមួយបងប្អូនឯទៀត
Prechim cha protein oi men, ponte prechim cha tong teng rong cham le yeung. Dembe oi yeung to tia saksei nei chum nu ni, dembe oi yeung bonto sapru. Dot yeung ban zdap no klon compit kani. Yeung sapru hai, prechim cha feka, nang kroimo puit le ut, del tia puit tui bon pot. To tia dom nam tom bon pot. To tia dam mui del min Mek yang cheran, del min melup yang cheran, del nai noa moi baksa baksei, mokt feu som bok, cherok asrai. Nitia latepol, plai, nei chumnu roboyeung. Yeung proka chumnu ni, yeung proka ne krong segedei solagne, yeung propret en peu la a. Segedei solagne, mopi chumnu roboyeung. Chumnu roboyeung del admin plai, tia chumnu a. Chumnu roboyeung del admin segedei solagne, tia chumnu a. Ponte prechim cha ban nei noam, ne krong previendo wisot. Au yemin samate piep, dan beibedol sakai piep. Ponte si sang yeung dai. Posemba yeung dek lo, admin ei katlang. Posemba yemen yok chetuk da, admin ei katlang. Ponte ptui tewin, posemba yeung yok chetuk dak, yeung kun plai. Chumnu del yeung proka, popendo segedei solagne, neng nei noam au yeung kun ei. Kun presa hakum. Presa hakum roboyeung do tia dam chemu yang tomna. Del min mek saka yang cheran. Del min melup yang saat. Del nai noa moi baksa baksei krup propet. Ai mo snak no. Feu som bok no krong omno sabai. Ni tia presa hakum roboyeung. Presa hakum roboyeung. Tautate tia kolaing mui dan bay totul swa hakum. Bon ponte o. Nek rei krogdei, nek mien. Nek del o son kum, del min segedei son kum, krup sanchet. Presa kum tia koleng mui, del yon toka yolta, tia koleng kokdau. Do sa min melup tro chong. Do sa min kris borisa del ches fakum del ches holagne. Do sa min play yang chang, nai noa moi chinchem ti veut roboyeung. Do sa min pka yang saat, del min klung krop, del nai noa moi yung popein do segedei sok no krong kluen. Ni. Tia plai nei chumnu roboyeung. Ne krong segedei solagne. Yeung bankat dam mou yang saat bon pot. Del min pka krup propet. Del min plai krup propet. Del bay nai noa moi monu krup propet. Ait moks chorum. Ne krong omno sabai neng segedei sok. Den bay bontot fedom na. Ne le pain dei ni. Pi bak dei. Yap kdei. Pote yeung deng ta presa kum kong nou. Ban fe bopisot ni. Ne krong rodau covid pambuni presa kum yeung kris boresat yeung ban chol ne krong koleng yang cheran tiang ne ti krong plumpen tiang ne kaet dan bei to susoktuk dan bei chai krum lek segedei solan yang ches daeng tam roye mohopaha tam roye tnam tam roye le tchet ni ti plai nei chumnu del yem ban keun yang ches daeng de se trani yem bonto atitan dan bei oi chumnu ying chol ne krong klun yeung dan bay yung proka chumnu ni, neng dan bay o yung propret ne krong segedei solagne, dan bay o chumka robo prechim cha, po pen doi dam che, yang saat bon pot, po pen doi play che, yang chngang pa en bon pot, po pen doi pka, yang saat neng kreng, kro bon pot. Ni tia presa kum del yung chang mien, ni tia presa kum del ainieta, presa kum tia krusatei mui, do pet prakot men. Neng tibei, que chumnu ni, yen trotai proka, ne krong krup kalatesa. No pel mien ke bit bien, te ba presa akum, kris borisa trao sokchet, da tam preong rohodol chechkan. Ni tia obrum, pi le ti presa akum katolik. No pel mien ke bit bien, te ba presa hakum, kris borisa trao sokchet da tam preong roho dol chechkan. E soptrai, yung anyeta, covid do prambun, bit bien yung. Covid do prambun, fe bab yung. Da sa covid do prambun, yung men ai chol vihir do pimun. Da sa covid do prambun, pipon man kai, oh, a pipotir plauka, ne klon pumpie pnompen. Da sa covid do prambun, pipon man kai, oh, obrum chumnu, ti robiep plauka pi pon man kai hai do che covid prambuni bit bien yung tu o yung pi ba kopontai
tu bay covid 19บิดเบียนយើងជាគ្រីស្ទបរិស័ទយើងសុខចិត្តដើរតាមព្រះហង្សរហូតដល់ជឿឆ្កានប៉ុន្តែនៅពេលហ្នឹងជឿឆ្កានរបស់យើងមិនមែនស្លាប់ទេដោយសារ covid 19តាមពិតសម្រាប់មនុស្សតិចណាស់បើស្បីយើងពិចារណាប៉ុន្តែ covid 19កំពុងសម្លាប់problème របស់យើងកំពុងសម្លាប់វិញ្ញាណរបស់យើងកំពុងសម្លាប់ទំនិកទំនងដែលយើងបង្កើតរវាងគ្នានឹងគ្នាដោយសារ covid 19យើងចេះតែសង្ស័យប្រហែលគាត់ជាប្រយោលទី1ប្រយោលទី2ប្រយោលទី3ប្រយោលទី4ដោយសារ covid 19យើងមិនហ៊ានជួបគ្នាដោយសារ covid 19យើងថាឥឡូវនេះយើងបិទទ្វារនៃព្រះវិហាររបស់យើងឥឡូវនេះយើងបិទសកម្មភាពតែដោយសារយើងមិនដឹងប្រហែលគេមានកូវីដប្រហែលគេស្គាល់ម្នាក់ដែលមានកូវីដប្រហែលគេស្គាល់ម្នាក់ដែលស្គាល់ម្នាក់ដែលស្គាល់ម្នាក់ដែលមានកូវីដ19កំពុងបិទបៀនយើងដូច្នេះនៅពេលនេះជាពេលវេលាដើម្បីឲ្យយើងភ្ញាក់មែនទែននៅក្នុងព្រះសាគមដោយដឹងថាព្រះយេស៊ូវបានទទួលការបិទបៀនរហូតដល់សោយទីវង្គតមរណសក្តិអស់ប៉ុន្មានមើលជាពិសេសនៅក្នុងទ្វីបអាស៊ីយើងបានទទួលការបិទបៀនរហូតដល់ទទួលមរណភាពដោយសារជំងឺប៉ុន្តែ covid 19មិនអាចសម្លាប់ជំងឺរបស់យើងបានទេហេតុនេះហើយយើងជាព្រះសាគមយើងត្រូវតែគិតតែយើងធ្វើដូចម្ដេចដើម្បីរកផ្លូវថ្មីដើម្បីដែលយើងកំពុងធ្វើក្នុងខែហ្នឹងជាមួយកូនក្មេងនៅក្នុងជីវីសិតកូម៉ាពីប៉ុន្មានថ្ងៃនៅក្នុងភូមិភាគភ្នំពេញយើងឃើញយើងមានមេកែរិតយើងមានមេយុវជនដែលដើរតាមកន្លែងមួយដើម្បីឲ្យកូនក្មេងទទួលការអប់រំខ្លះទទួលអំណោយសប្បាយខ្លះនេះជាផ្លូវដែលយើងរកបានពីម្សិលមិញយើងបានចូលរួមនៅក្នុងសេកាសាឡាយុវជនភូមិភាគភ្នំពេញ90នាក់ដែលចូលតាម Zoom ដើម្បីទទួលវគ្គទី1នៃការអប់រំខ្ញុំជាអ្នកដឹកនាំហើយយើងមាន2វគ្គទៀតយើងមានរបៀបដើម្បីទៅមុខដូច្នេះខ្ញុំរំលឹកដល់គ្រូអប់រំជំនឿទាំងអស់នៅក្នុងភូមិភាគភ្នំពេញដែលយើងមានគ្រូអប់រំជំនឿ150នាក់តើកម្មវិធីអនឡាញឬផ្ញើឯកសារផ្ទាល់ចាប់ផ្ដើមហើយខ្ញុំអត់ទាន់ឃើញរបាយការណ៍អីសោះអត់ទាន់ឃើញរូបថតអីសោះប៉ុន្តែខ្ញុំបានទទួលជំនួនបេក្ខជនដែលកំពុងទទួលអប់រំជំនឿនៅក្នុងភូមិភាគភ្នំពេញជាង500នាក់គ្រូអប់រំជំនឿរបស់យើងជាង150នាក់ដូច្នេះជាពេលវេលាដើម្បីឲ្យយើងយល់ថាពិតមែន covid 19បិទបៀនយើងក៏ប៉ុន្តែយើងមានមេត្តាបាយនៅក្នុងព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីទៅមុខទៅទៀតទីបំផុតនេះជាការអប់រំនៃព្រះសាគមត្រូវតែបំរើនឹងបដូលសក្តិភាពពីជំនឿដើម្បីទទួលការសង្គ្រោះបងប្អូនជាទីស្រឡាញ់យើងមិនទទួលការសង្គ្រោះដោយអំពើដែលយើងប្រព្រឹត្តយើងទទួលការសង្គ្រោះដោយសារជំនឿរបស់យើងអំពើល្អដែលយើងប្រព្រឹត្តជាផ្លែនៃជំនឿតែប៉ុណ្ណឹងប៉ុន្តែជំនឿរបស់យើងសង្គ្រោះយើងដូច្នេះនៅពេលនេះយើងអធិដ្ឋានដើម្បីភ្ជាប់ជាមួយព្រះជាម្ចាស់ជានិច្ចដើម្បីភ្ជាប់ជាមួយព្រះវិញ្ញាណដ៏វិសុទ្ធដែលណែនាំឲ្យយើងពុពេញដោយជំនឿនិងសេចក្តីស្រឡាញ់ដើម្បីឲ្យជំនឿរបស់យើងរីកចម្រើនដុះឡើងនៅក្នុងដួងចិត្តរបស់យើងទៅជាជំនឿមួយដែលណែនាំឲ្យយើងលើកភ្នំចេញពីកន្លែងមួយទៅកន្លែងមួយដុះដើមឈើពីកន្លែងមួយទៅកន្លែងមួយបានលុបចោលឧបសគ្គទាំងអស់ដែលរាំងផ្លូវដើម្បីប្រកាសដំណឹងល្អដោយសារជំនឿយើងទទួលការសង្គ្រោះ